Yeah.
ពីខាងអង្គប្រកាសក្នុងផ្នែកគុណភាពអន្តរជាតិទី2ដែលជាទូទៅក្រោយទី3រងទីបាទមកកីឡាករតំទុនក្រហមបានអាចបន្តការប្រកួតបានត្រូវក្រុមជួយបែបវិជ្ជាការប្រកួតទីក្នុងទឹកទី3ដូច្នេះជ័យជម្នះបានទៅលើកីឡាករបង្គោលគីវមកឡាវថងបាទជួយបន្តមកជុំទៅវិញបានលោកគួររបណៈបានប្រធានត្រូវទីផ្សារបានលោកផ្នែកលក់បានរបស់ហើយគ្រូទូសិបជីវៈខតវិយោបានប្រទល់ប្រាក់រង្វាន់បានលើកទឹកចិត្តដល់កីឡាករដែលទទួលបានជ័យជម្នះបាទគឺមហាថងចំនួន2លានលើបាទហើយក៏អនុមោទនាបានមកកីឡាករគុំក្បែរវិញបានជឿជ្រាបបាទ3មិញបាទគឺដូកែងបាទដូចជាថ្ងៃមួយចំនួនបាទគាត់ចូលកែងរបស់គុំរង្វាន់បាទគឺត្រង់ព្រោះ